កម្ពុជារងឥទ្ធិពលព្យុះអាចបង្កចំនួនខណៈអាញាធម្មមានរំលឹកពលរដ្ឋឲ្យប្រុងប្រយ័ត្នយុទ្ធភ័ណ្ឌគ្រឿងផ្ទុះសំណល់ពីសង្គ្រាមអំឡុងពេលនិងក្រោយទឹកស្រកអាញាធរកម្ពុជាគ្រប់គ្រងសកម្មភាពកម្ចាត់មីននិងសង្គ្រោះជនពិការដោយសារមីនហៅកាត់ថាអាញាធរមីនកាលពីថ្ងៃទី24ខែកក្កដាឆ្នាំ2024បានអំពាវនាវដល់សាធារណជនបង្កើនការប្រុងប្រយ័ត្នគ្រោះថ្នាក់ដែលបង្កដោយយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះសល់ពីសង្គ្រាមក្នុងពេលនិងក្រោយគ្រោះទឹកជំនន់ការក្រានរំលឹករបស់អាញាធរធ្វើឡើងដោយយោងទៅតាមការព្យាករណ៍របស់ក្រសួងធនធានទឹកថាខេត្តមួយចំនួនរបស់កម្ពុជារងឥទ្ធិពលទឹកភ្លៀងនិងអាចបង្កជាជំនន់មកតាមសេចក្តីជូនដំណឹងបង្ហាញថាយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមស្ដីពីស្ថានភាពអាកាសធាតុប្រព័ន្ធសម្ពាធទាបនៅតែមានឥទ្ធិពលគ្របដណ្ដប់លើសមុទ្រចិនខាងត្បូងសមុទ្រអណ្ដាម៉ានភាគកណ្ដាលនិងភាគខាងកើតឈូងសមុទ្រថៃកម្ពុជានិងភាគកណ្ដាលនៃអាងទន្លេមេគង្គបណ្ដាលឲ្យខ្យល់មូសុងនិរដីមានឥទ្ធិពលកាន់តែខ្លាំងមកលើកម្ពុជានិងធ្វើឲ្យរាជធានីខេត្តមួយចំនួនរងឥទ្ធិពលទឹកភ្លៀងនិងអាចបង្កជាជំនន់អាញាធម៌មានសង្កត់ធ្ងន់ថាក្នុងពេលនឹងក្រោយពេលទឹកជំនន់មីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមមួយចំនួនអាចត្រូវបានប្រទះឃើញដោយសារការហូរច្រោះដីឬហូរតាមខ្សែទឹកផ្សេងៗដែលអាចបង្កគ្រោះថ្នាក់ដល់អាយុជីវិតប្រជាពលរដ្ឋជាយថាហេតុជាពិសេសប្រជាពលរដ្ឋដែលកំពុងរស់នៅក្នុងតំបន់រងផលប៉ះពាល់ចំពោះមុខបញ្ហានេះដើម្បីពង្រឹងវិធានការបង្ការនិងទប់ស្កាត់គ្រោះថ្នាក់ដោយសារមីននិងសំណល់ជាតិផ្ទុះពីសម័យសង្គ្រាមក្នុងពេលនិងក្រោយពេលគ្រោះទឹកជំនន់អាជ្ញាធរមីនណែនាំដល់ប្រតិបត្តិការបោះសម្អាតមីននិងអប់រំការកាត់បន្ថយគ្រោះថ្នាក់ដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមនិងគណៈកម្មាធិការសកម្មភាពមីនរាជធានីខេត្តព្រមទាំងអំពាវនាវដល់គណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយក្រសួងពាក់ព័ន្ធត្រូវអនុវត្តនូវវិធានការសំខាន់ៗចំនួន5វិធានការទាំងនោះរួមមានទី1ផ្សព្វផ្សាយដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នខ្ពស់ចំពោះមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមអាចមកជាមួយទឹកជំនន់ដោយសារការហូរច្រោះដីរសាត់មកពីតំបន់ដែលមានមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមទី2ណែនាំឲ្យប្រជាពលរដ្ឋរាយការណ៍មកអាជ្ញាធរមូលដ្ឋានមេភូមិមេឃុំឬប្រតិបត្តិការបោះសម្អាតមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមដែលនៅក្បែរនោះជាបន្ទាន់នៅពេលប្រទះឃើញមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមទី3រៀបចំខ្លឹមសារផ្សព្វផ្សាយនិងផលិតជាសម្ភារៈអប់រំដីពីការគ្រោះថ្នាក់ដែលអាចបង្កឡើងដោយមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមក្នុងពេលនិងក្រោយពេលទឹកជំនន់សម្រាប់ដល់ជូនអ្នកងារអប់រំកាត់បន្ថយគ្រោះថ្នាក់ដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមបណ្ដាញមីនស្ម័គ្រចិត្តសហគមន៍លោកគ្រូអ្នកគ្រូដើម្បីជាមធ្យោបាយសម្រាប់អប់រំដល់ប្រជាពលរដ្ឋក្នុងតំបន់រងគ្រោះដោយសារទឹកជំនន់ទី4ឆ្លើយតបឲ្យបានទាន់ពេលវេលាក្នុងការប្រមូលយកទៅកំទេចចោលនៅមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមដែលប្រជាពលរដ្ឋរាយការណ៍ទី5ដាក់ស្លាកសញ្ញាសម្គាល់ជាតិមិនទាន់នៅតាមតំបន់សង្ស័យមានមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមដែលអាចហូរតាមទឹកនិងដីល្បាប់ដើម្បីទប់ស្កាត់ឲ្យប្រជាពលរដ្ឋចូលទៅស្នាក់នៅឬឆ្លងកាត់គួររំលឹកថាជុំវិញបញ្ហាមីននេះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីលោកបានគូសបញ្ជាក់ពីការបោះសម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះគឺគោលដៅចម្បងរបស់រាជរដ្ឋាភិបាលចាប់តាំងពីនីតិកាលមុនហើយរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភានៅតែបន្តយកចិត្តទុកដាក់ក្នុងការបន្តសកម្មភាពបោះសម្អាតមីនជាបន្តទៀតគួរជម្រាបថាគ្រាប់មីនប្រមាណ2លានទៅ6លានគ្រាប់និងគ្រាប់មិនទាន់ផ្ទុះផ្សេងទៀតត្រូវបានបន្សល់ទុកពីសម័យសង្គ្រាម3ទសវត្សនិងចំនួនផ្ទៃក្នុងដែលបានបញ្ចប់កាលពីឆ្នាំ1998បើតាមរបាយការណ៍ចុងក្រោយបំផុតរបស់អាជ្ញាធរមីនកម្ពុជាឆ្នាំ1979ដល់ឆ្នាំ2023គ្រោះថ្នាក់ដោយសារគ្រាប់មីននិងគ្រាប់មិនទាន់ផ្ទុះបានសម្លាប់មនុស្សចំនួន 19,822 នាក់និងរបួសឬពិការចំនួន 45,215 នាក់ផ្សេងទៀតធ្វើឲ្យប្រទេសកម្ពុជាក្លាយជាប្រទេសមួយមានចំនួនអ្នកស្លាប់ដោយសារមីនឬនឹងគ្រាប់មិនទាន់ផ្ទុះច្រើនជាងគេ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia